យើងនឹងស្វែងតខែ private អញ្ចឹងតាមចូលមកមិញហ្នឹងតម្លាក់ពីកុងតឺន័រមកស្អាតស្អាតបងប្អូនបាក់ថៃសិនថៃស្អាតស្អាតចូលមកមិញហ្នឹងតម្លាក់ពីលើកុងតឺន័របាន5គ្រឿងបងប្អូនមានចំណាប់អារម្មណ៍ឲ្យមកមើលផ្ទាល់បានឃ្លាំងភីមានស្វែងតតនៅខេត្តព្រៃវែងគឺក៏តំណងតាមលេខទូរស័ព្ទ